Arsenal ខ្លាចជាក្រុមដ៏គួរឲ្យខ្លាចព្រោះតែការលឹកពៀនរង្វាន់ Upage នេះជាចាត់ការទึតត្រឹម Manchester City លោក Pep Guardiola អូឡាបានយេថាការខកខានឈ្នះពៀនរង្វាន់ Premier League ដោយយូររបស់ក្រុមកំពឹងធំ Arsenal កំពុងជួយពួកគេនៅក្នុងការរកគ្រាប់បាល់ចង់មកហើយបានទទួលថាក្រុមកំពឹងធំ Arsenal នៅតែជាក្រុមដែល সং ខុំពូនៅក្នុងការឈ្នះពៀនរង្វាន់នៅក្នុងស្រុកមួយនេះការទទួលបានជ័យជំនះ3-0របស់ក្រុមកំពឹងធំ Arsenal នៅលើទឹកដី Fulham កាលពីចុងសប្តាហ៍កន្លងទៅមានន័យថាពួកគេបានស្ដារមុខមាត់ចំនួន5ពិន្ទុរបស់ពួកគេឡើងវិញ

លើក្រុមចំណាត់ថ្នាក់លេខ2 Manchester City ជាមួយនឹង11ប្រកួតដែលត្រូវលេង Pep Guardiola បាននិយាយថាពួកគេលេងច្រើនឆ្នាំដោយមិនបានឈ្នះពានរង្វាន់ প্রিম លីកហើយវាបានបដិលអោយបន្តិចនៅក្នុងការជាការប្រកួតចុងម៉ោងពលគឺនៅក្នុងនេតិទី93 96និង98នោះគឺជាអ្វីដែលគេមានហើយយើងមិនមានព្រោះយើងបានឈ្នះពីរដងចប់គ្នាជាធម្មតានៅក្នុងប្រទេសមួយណេនៅពេលដែលអ្នកឈ្នះអ្វីមួយច្រើនដងហើយអ្នកចាប់ដើមมันបានល្អឬនៅណាមានអ្នកល្អជាងបន្តិចអ្នកទម្លាក់វិចោលអ្នកមិនស៊ីសង្វាក់គ្នានោះទេយើងនៅ តែប្រជែងនេះគឺជាពានរង្វាន់និងកិត្តិយសដែលលោកបំផុតដែលយើងអាចមានខ្ញុំមិនដឹងថានឹងមានអ្វីកើតឡើងនៅចុងបញ្ចប់នៃរដូវកាលនេះនោះទេក៏ប៉ុន្តែពួកគេនៅតែដឹងថាយើងនៅទីនោះហើយយើងនឹងតស៊ូដើម្បីនៅទីនោះហើយនេះគឺពិតជាអស្ចារ្យខ្លាំងណាស់ Neymar ចង់ជញ្ជួននេះវត្តជាមួយនឹងក្រុម PSG តែម្ដងខ្សែប្រយុទ្ធ Neymar ជាអមមានបំណងចង់ជញ្ជួននេះវត្តនៅក្នុងក្រុម PSG តែម្ដងពលគឺមិនចង់ចេញទៅលេងនៅក្លឹបណាទៀតនោះទេបើទោះបីជាកំណងមកមានអ្នកគ្រប់ត្រូល risk គុណច្រើនក្ដីកីឡាករជំនឿចិត្តប្រេស៊ីលខាងលើបានរងរបួសក៏ជឿនដល់ត្រូវវាកាត់សម្រាប់ជាបាល់រហូតដល់ចប់រដូវកាលនេះតែម្ដងដោយរបួសនេះផងដែរបានខ្លាំងសឹងតែគ្រប់រដូវកាលតែហើយដែលធ្វើឲ្យអ្នកគ្រប់ត្រូលរបស់ក្រុម PSG បានចាប់ដើមមានអារម្មណ៍ຫນួយហត់ជាមួយនឹងបញ្ហាដែល Neymar ការប្រកួតសំខាន់សំខាន់ជាស្ដែងរូបគេបានរងរបួសមុនពេលប្រកួតទៅទល់ជាមួយក្រុម Bayern Munich នៅក្នុងក្របខ័ណ្ឌ Champions League វគ្គ16ក្រុមចុងក្រោយជើងទី2លទ្ធផលក្រុមគឺបានចាញ់ក្រុម Bayern Munich នឹងក្លេញចាញ់ពីពីររង្វាន់មួយនេះតែម្ដងយ៉ាងណាក្ដីនាយកជាអស់បានអះអាងគន្លងមកថារូបគេមានបំណងចង់ចាញ់ជើងទៅណានោះទេ ដោយក្លឹប PSG គឺជាក្លឹបចັງក្រៃដែលគេចង់បន្ទតអាជីពកីឡាករបាល់ទាត់ហើយក៏ជាក្លឹបដែលគេចង់ជួលនៅទីនេះផងដែរតារាបាល់ទាត់វ័យ31ឆ្នាំរូបនេះបានផ្លាស់ពីក្រុម FC Barcelona នៅក្នុងតម្លៃ222លានអឺរ៉ូកាលពីដល់កាន់2017កន្លងទៅ Neymar បានជួយក្រុម PSG ឈ្នះពានរង្វាន់ចំនួន11និងបានឡើងដល់វគ្គផ្តាច់ព្រ័ត្រពានរង្វាន់ UEFA Champions League ម្ដងហើយរូបគេបានបញ្ញាញខ្លួនសរុបបានរហូតដល់ទៅ173ប្រកួតនិងរកគ្រាប់បាល់បានរហូតដល់ទៅ118គ្រាប់ Arsenal ប្រមូលពានរង្វាន់បានចំនួន4ពីព្រឹត្តិការណ៍ London Football Award Arsenal បានប្រមូលពានរង្វាន់ផ្សេងផ្សេងគ្នាចំនួន4ពីព្រឹត្តិការណ៍ London Football Award កាលពីថ្ងៃទី13ខែមីនា2023គណៈដែលខ្សែបម្រើ Matin Ødegaard ជាប់ជាកីឡាករឆ្នើមប្រចាំឆ្នំរបស់ក្របខ័ណ្ឌ Premier League សមាជិករបស់ក្រុមកម្ពុជាធំ Arsenal ផ្សេងទៀតបានឈ្នះពានរង្វាន់ London Football Award រួមមានលោក Michael Arteta បានឈ្នះពានរង្វាន់ជាអ្នកចាត់ការទូទៅឆ្នំប្រចាំឆ្នាំ Bukayo Saka ឈ្នះពានរង្វាន់កីឡាករវ័យក្មេងឆ្នំប្រចាំឆ្នាំអ្នកចំទី Aaron ស្ដារលេជំនាញពានចាំទីឆ្នាំប្រចាំឆ្នាំនៅក្នុងពិធីប្រកុលពានរង្វាន់អូឌីហ្គាតបាននិយាយថាវាពិតជាល្អខ្លាំងណាស់ដែលបានឃើញក្លឹបត្រូវទទួលស្គាល់តាមរយៈពានរង្វាន់ទាំងអស់នេះខ្ញុំគិតថាវាគឺបានបង្ហាញអំពីការខិតខំប្រឹងប្រែងកម្លាំងម៉ុកនៅក្នុងនាមជាក្លឹបមួយហើយអ្វីដែលយើងកំពុងធ្វើនៅក្នុងឆ្នាំនេះគឺពិសេសខ្លាំងណាស់គួរឲ្យដឹងផលថាកីឡាករសញ្ជាតិណូវេសរូបនេះបានផ្ដួលប َيْ កភីប្រចាំពានរង្វាន់ដតៃទីតរួមមានប៊ូកាយូសាការហ្គ្រីខេនរបស់ស្ពឺអេវិនធូនីរបស់ប្រេនហ្វត อเล็กซานเดอร์มิตรอวิกรบบอครองฟูลแฮม Pep Guardiola ជោគជ័យនៅក្រុម Manchester City ឬអត់អាស្រ័យទៅលើការឈ្នះ Champions League លោក Pep Guardiola បាននិយាយថាការជោគជ័យរបស់លោកនៅក្រុម Manchester City គឺអាស្រ័យទៅលើលទ្ធផលនៃការប្រកួតពានរង្វាន់ UEFA Champions League Pep Guardiola មកដឹកនាំក្រុម Manchester City តាំងពីឆ្នាំ2016មកគឺបានជួយក្លឹបមួយនេះឈ្នះពានរង្វាន់រហូតដល់ទៅ9តែហើយក៏បន្តែនៅក្នុងនោះគឺមិនមានពានរង្វាន់ UEFA Champions League នោះទេអ្នកគ្រប់គ្រងជាច្រើនចង់ឃើញក្លឹបមួយនេះឈ្នះពានរង្វាន់ UCL ជាលើកដំបូងឱ្យបានប្រួលចាប់តាំងពីដើមមកពួកគេគឺមិនដែលបានឈ្នះពានរង្វាន់អន្តរជាតិ ប្រជាជាតិនៅក្នុងទ្វីបអារ៉ាប់នេះឡើយបើទោះបីជាបានចំណាយប្រាក់ជាច្រើនហើយក៏ដោយលោកប៉េបកាឌីអូឡាដានឹងត្រូវដឹកនាំក្រុម Manchester City ត្រូវប្រកួតតទល់ជាមួយនឹងក្រុម RB Leipzig នៅក្នុងជើងទី2នៃរង្វាន់ UEFA Champions League បាននិយាយថាជោគជ័យឬអត់គឺអាស្រ័យទៅលើលទ្ធផលនៅក្នុង Champions League របស់ខ្ញុំពេលខ្ញុំមកដល់ទីនេះខ្ញុំក្រុមនេះបាននិយាយថាខ្ញុំត្រូវការឈ្នះ Champions League ឲ្យបានខ្ញុំកោតភ័យបាល់ចំពោះរឿងនេះផងដែរក៏ប្រតែមិនតែនទៅវិជ្ជាដូចនេះមែន និងងារអែនសុផាទីដាក់សំណើទៅកាន់ក្លបលីកកម្ពុជាអង់គ្លេសភីងងារលោកចាញ់ម៉ាដេសកំពុងធ្វើការយ៉ាងសកម្មនៅក្នុងការស្វែងរកក្លបដូចនេះ អាចឲ្យខ្សែប្រយុទ្ធអែនស៊ូហ្វាទីចូលរួមដើម្បីទទួលបានឱកាសលេងច្រានជាងក្លឹបបច្ចុប្បន្នបាស្អេឡូណាដោយភ្នាក់ងាររូបនេះបានដាក់សំណើទៅកាន់ក្លឹបធំធំចំនួន4នៅក្នុងក្របខ័ណ្ឌព្រីមលីករបស់អង់គ្លេសបញ្ហារបੂសបានរៀបរៀងឱកាសខ្សែប្រយុទ្ធសញ្ជាតិអេសប៉ាញរូបនេះពីការចូលរួមលេងនៅលើទីលានប្រកួតឲ្យពេលនេះគឺគេបានត្រឡប់មកវិញដើម្បីបង្កើតឱកាសលេងនៅក្នុងក្រុមដឹកនាំដោយសាវីហែនណាន់ដេសក៏ប៉ុន្តែគេមិនទទួលបានដោយអ្វីដែលបានរំពឹងទុកនោះទេអ្នកចាត់ការទូទៅសាវីហែនណាន់ដេសពុំទាន់ផ្តល់ដំណ ស្វែងយល់ហើយដោយស្ថានភាពដ៏លំបាកបែបនេះតើភ្នំញាលោកចොញម៉ាដេសបានចាប់ផ្តើមកែស្វែងរកក្លឹបថ្មីឲ្យហ្វាទីចូររួមហើយបើយោងទៅតាមប្រភពពីដេសានបានរៀបរាប់កថាភ្នំញារូបនេះបានដាក់សំណើទៅកាន់ក្លឹប4នៅក្នុងលីកកំពូលអង់គ្លេសចොញម៉ាដេសបានដាក់សំណើទៅកីឡាករដែលមានទេពកោសល្យរបស់អេស្ប៉ាញរូបនេះទៅកាន់ Manchester United កំភ្លើងធំ Arsenal, Liverpool និង Newcastle United ជាក្លឹបដែលមានលទ្ធភាពនៅក្នុងការចំណាយសម្រាប់ការផ្ទេរយកកីឡាកររូបនេះយ៉ាងណាក៏ដោយហ្វាទីចង់បន្តរួមរស់ជាមួយនឹងក្រុមបាស្អាស្របពេលដែលកិច្ចសន្យារបស់គេជាមួយនឹង ភាពសល់ដាល់សុពលភាពឆ្នាំ2027ក៏ប៉ុន្តែដោយសារតែការខ្វះខាតនេតិលែងគណៈដែលក្លឹបកំពុងតែជួបបញ្ហាហេរញ្ញវត្ថុអាជីពការបែកចំហឲ្យគេចាត់ចែងផងដែរ PSG នឹងចែកផ្លូវគ្នាជាមួយនឹង Sergio Ramos និង Lionel Messi ក្លឹប PSG នឹងរងចាំប្រហូតដល់ดำเนินរដូវកាលនេះដោយចৈចាច់បន្តក ontract ជាមួយនឹង Lionel Messi និង Sergio Ramos កីឡាករទាំងពីរនេះនឹងផុតក ontract ជាមួយនឹងក្លឹបយកបារាំងនៅดำเนินរដូវកាលនេះហើយ PSG មានកម្រងនៅក្នុងការរុរើត្រង់ត្រីធំបន្តពីធ្លាក់ចេញពីពានរង្វាន់ Champions League កន្លងមក PSG បានបង្ហាញអំពីចម្រើននៅក្នុងការទទូចឲ្យ Messi នៅបន្តបើទោះបីជាគេបានផ្សព្វផ្សាយជាមួយនឹងក្លឹបនៅក្នុងលីកកម្ពុជារបស់អាមេរិកក៏ដោយក៏ប៉ុន្តែអនាគតរបស់ Ramos វិហា3ដូចជាពិបាកធានាដោយអនាគតរបស់អតីតកីឡាករជំនាញអេស្ប៉ាញរូបនេះក៏ស្ថិតនៅក្នុងរ៉ាដារបស់ក្លឹបនៅក្នុងលីករបស់អាមេរិកដូចគ្នាយើងទៅតាមប្រពន្ធពីដេមេរ៉ូបានរៀបកថាស្ថានភាពអនាគតរបស់វិញ្ញាណកីឡាករទាំងពីររូបនេះជាមួយនឹងក្លឹបយកបារាំងគឺស្ថិតនៅក្នុងភាពស្មុកស្មាញដែរសារតែពួកគេប្រជុំទៅនឹងការល្មើសច្បាប់ទៅលយភាពហិរញ្ញវត្ថុ FFP ហើយការពីពេលថ្មីថ្មីនេះ PSG បានប្រកាសពីខាតប្រចាំឆ្នាំរហូតដល់ទៅ370លានបោនឲ្យពួកគេនឹងព្យាយាមនៅក្នុងការ ក៏នៅប៉ុន្មានសัปดาห์ខាងមុខហើយមានមនីឬទាំងពីរនាក់តែម្ដងរវាងលីអានាល់ម៉ាស៊ីនិងស៊ីជីអូរ៉ាម៉ូសអាចនឹងត្រូវចែកចេញពីក្លឹប <San> man Utd នៅតែប្រយុយបារម្ភរឿងមិនអាចបញ្ចេញ Harry Maguire បាន Manchester United មានកម្រងនៅក្នុងការលក់ខ្សែការពារកណ្ដាល Harry Maguire កីឡាករជំនាញជាតិអង់គ្លេសរូបនេះខិតគៀននៅក្នុងការចាកចេញពីទឹកដី Old Trafford ក៏ប៉ុន្តែក្លឹបបៃសាច់ក្រហមគឺមានទំនុកចិត្ត100%ថាពួកគេនឹងអាចធ្វើរឿងមួយបាននោះទេយើងទៅតាមប្រភពពី Football Insider បាននិយាយកមកថាក្លឹបដែលដឹកនាំដោយលោក Erik ten Hag បារម្ភថាការប្តីមួយនេះអាចនឹងកើតមានឡើងក្រៅヘッドផលតែមួយគត់គឺប្រាក់ឈ្នួលដ៏ខ្ពស់របស់គេប្រមាណជា13លានអឺរ៉ូនៅក្នុងមួយឆ្នាំ Maguire នៅក្នុង radar របស់ក្រុម PSG ហើយបើយើងទៅតាមប្រភពពីដែលសន្បានឲ្យដឹងថាក្លឹបបារាំងកំពុងតែចាប់អារម្មណ៍អតីតសមាជិករបស់ក្រុមកញ្ជ្រង Q Leicester City ដើម្បីមកចំនួនដំណែងរបស់ស៊ីចីអូ Ramos និង Kimpembe ដែលរងរបួសរហូតដល់ចប់រដូវកាលលោករីតធនាបានពាក្យសារជាមួយនឹង Marquay Al 2ប៉ុន្មានសប្តាហ៍មុនថាគេមិនមែនជាខ្សែការពារកណ្ដាលជម្រើសទី5នោះទេក៏ប៉ុន្តែគ្រប់យ៉ាងអាស្រ័យទៅលើរូបគេប្រសិនបើគេលែងបានល្អនោះគេនឹងទទួលបានឱកាសលេងច្រើនជាងមុនយ៉ាងណាក៏ដោយអ្នកចាត់ការទូទៅសញ្ជាតិ Holland រូបនេះក៏បានផ្ដាល់ទំនុកចិត្ត ឬរ៉ាហ្វាល់វ៉ារ៉ែននិងលីសាន់ត្រូម៉ាទីណេសជាកីឡាករចម្រើសជាតិអង់គ្លេសរូបនេះម៉ាក្វាយអ៊ែបានបង្ហាញខ្លួន22ប្រកួតសម្រាប់ក្រុមបៃសាយក្រហមនៅក្នុងរដូវកាល2022-2023នេះដែលការចែកចែងអាជីពចម្រឺមួយដើម្បីឲ្យគេអាចបង្កើតឱកាសនៅក្នុងការបង្ហាញខ្លួននៅលើទីលានជាបន្តទៀត ហាសាតចង់បន្តនៅរៀលマ ட் រីដតែមិននីយាយរោគគ្រូបអង្វើខ្សែប្រយុទ្ធអេណែនហាសាតរបស់ក្រុមរៀលマ ட் រីដបាននិយាយថាទំនៀតតំណែងរបស់គេជាមួយនឹងអ្នកចាត់ការទូទៅលោកកាលូអែនសេលទីត្រូវបានបញ្ចប់ស្រាប់ពេលដែលរូបគេមានចន្ទៈនៅក្នុងការបន្តរួមរស់ជាមួយនឹងក្លឹបមួយនេះកីឡាករវ័យ32ឆ្នាំរូបនេះបានសារភាពថាគេមានការខកចិត្តចំពោះការមិនទទួលបានឱកាសលេងនៅក្នុងក្រុមអធិរាជសឲ្យគេមិននីយាយរោគគ្នាជាមួយនឹងអ្នកចាត់ការទូទៅលោកកាលូអែនសេលទីនោះទេក្រែងប្រាប់ប្រកាន់ AS អតីតកីឡាករចម្រ បន្តនៅទីនេះខ្ញុំតាំងតែនិយាយបែបនេះខ្ញុំសង្ឃឹមថាអាចបានលេងហើយបង្ហាញថាខ្ញុំអាចធ្វើបាន មានការគោរពចំពោះរវៀងលោកកលូអេនសេឡេទីជាមួយនឹងខ្ញុំក៏បន្តែខ្ញុំនឹងមិននិយាយថាយើងនិយាយរោគគ្នានុទេព្រោះយើងមិនបាននិយាយជាមួយគ្នាពិតមែនក៏បន្តែនៅតែមានការគោរពខ្ញុំត្រូវតែគោរពបក្កលដូចជាលោកកលូអេនសេឡេទីសម្រាប់អវ័យដឹកគាត់បានបង្រាញ់នៅក្នុងពិភពបាល់ទាត់ហើយសម្រាប់អវ័យដឹកគាត់បានធ្វើសម្រាប់អាជីពរបស់ខ្លួនគួរឲ្យដឹងផងថារៀលម៉ាឌ្រីតបានបើកជំហរនៅក្នុងការលុយជិញហាសាទនៅក្នុងទីផ្សារដោះដូរកីឡាករដេចដាស់ខាងមុខស្រពើលដែលកិច្ចសន្យាបច្ចុប្បន្នរបស់គេនឹងអាចសពលភាពនៅដំណាច់រដូវកាលក្រោយ តារាឆ្នើមរបស់ ريال ម៉ាត្រីតម្នាក់នឹងសម្រាប់ចិត្តប្តេតទៅចូលរួមជាមួយនឹងក្រុមបាស្អេឡូណាថ្មីថ្មីនេះបើជឿទៅតាមការជជែកផ្សាយពី football transfer បានបញ្ជាក់ឲឹងថាតារាឆ្នើមរបស់ក្រុម ريال ម៉ាត្រីតបានសម្រេចចិត្តច្បាស់លាស់ហើយថាគេនឹងយល់ព្រមប្តេតទៅចូលរួមជាមួយនឹងក្រុមគូប្រជែងបាស្អេឡូណាដោយគ្មានតម្លៃខ្លួននៅដំណាក់កាលណេជាក់ស្ដែងបើជឿទៅតាមប្រភពខាងលើបានឲឹងដឹងទៀតថាខ្សែប្រយុទ្ធម៉ាកូអាសិនស៊ីអូហ្វ3ដូចជាមានភៀបអាចអនចិត្តជាខ្លាំងជាមួយនឹងក្រុម ريال ម៉ាត្រីតចំពោះការខ្វះខាត pemain លេីងដោយតើបតែចូលលេងជម្រើសដំបង11នាក់បានត្រឹមតែ11ប្រកប តែប៉ុណ្ណោះនៅក្នុងរដូវកាលនេះដែលជាហេតុធ្វើឲ្យគេចង់ចែកចាញ់ពីក្លបយ៉ាងណាវាត្រូវបានគេដឹងថារ៉ាហ្វីញ៉ាអាចនឹងត្រូវបានក្លបបាស្អែលូណាពិចារណាលុយចេញប្រសិនបើអាសិនស៊ីអូផ្ទេមកនោះបើទោះបីជាពួកគេបានចំណាយប្រាក់អស់រហូតដល់ទៅ50លានផុនសម្រាប់ខ្សែប្រយុទ្ធសញ្ជាតិប្រេស៊ីលកាលពីរដូវកាលមុនក៏ដោយគួរឲ្យដឹងផងដែរថាអាសិនស៊ីអូបានច່າຍពេលអស់ជាច្រើនឆ្នាំមកហើយជាមួយនឹងក្រុមរៀលម៉ាត្រីតចាប់តាំងពីពេលទីពីរក្រុមម៉ាឡូកានៅក្នុងឆ្នាំ2015ហើយចាប់ត ចំណងការបង្ហាញខ្លួន266ប្រគួត មេនូមិនបានតវ៉ាជាមួយនឹងការក្រហមរបស់កាស៊ីមេរ៉ូនោះទេបីសាច់ក្រហម Manchester United គឺមិនបានប៉ណ្ដឹងតវ៉ាដើម្បីបន្ថយចំនួន២នៃ4ប្រកួតរបស់ខ្សែបម្រើកាស៊ីមេរ៉ូនោះទេដូច្នេះគេនឹងបន្តអវតមាន4ប្រកួតដដែលកាស៊ីមេរ៉ូបានទទួលបានការក្រហមផ្ដាល់នៅក្នុងការប្រកួតទល់ជាមួយក្រុម Southampton កាលពីពេលកន្លងទៅដោយសារតែវាគឺជាការក្រហមទី2នៅក្នុងរដូវកាលនេះរបស់គេហើយដោយសារតែដូច្នេះហើយធ្វើបាត់ការក្រហមមួយនេះនឹងធ្វើឲ្យគេអវតមានរហូតដល់ទៅ4ប្រកួតអែនអូមិនមែន3ប្រកួតដោយការក្រហមធម្មតានោះទេដ លោករិទ្ធនាកថាចង់តវ៉ាចំពោះការពីនៃនេះផងដែរក៏ប៉ុន្តែចង្ក្រោយបែរជាថយក្រោយទៅវិញដូចនេះមានន័យថាកាស៊ីមេរ៉ូនិងអវតមាន4ប្រគួតដដែល4ប្រគួតដែលកាស៊ីមេរ៉ូនិងអវតមាននោះគឺប៉ះជាមួយនឹងក្រុម Fulham នៅក្នុងវគ្គ8ក្រុមចង្ក្រោយនៃពានរង្វាន់ FA Cup និងប៉ះជាមួយនឹងក្រុម Newcastle United Brighton រួមជាមួយនឹង Everton នៅក្នុងក្របខ័ណ្ឌ Premier League ប៉ុកបាបន្តជួបបញ្ហារបួសសារជាតិថ្មីជាមួយនឹងក្រុមជូវិនទុសពលប៉ុកបាបានអវត្តមានអំឡងជ័យជំនះរបស់ក្រុមជូវិនទុសទៅលើក្រុមសាំដូរីយ៉ាដោយសារតែបញ្ហារបួសដែលធ្វើឲ្យគេមិនអាចចូលលេងបានជាច្រើនសัปดาห์កាលវិភាគត្រឡប់មកវិញរបស់កីឡាករសញ្ជាតិបារាំងវ័យ29ឆ្នាំរូបនេះបានខកខានចំនួន34ប្រកួតនៅក្នុងចំណោម37ប្រកួតចាប់តាំងពីដើមរដូវកាលមកការវិក្កយកម្មរបស់ពលប៉ុកបាបានធ្វើឲ្យគេអវត្តមានអស់រយៈពេល6ខែក៏ប៉ុន្តែតាមរយៈសារព័ត៌មាន La Gazzetta dello Sport បានរាយការណ៍ថាប៉ុកបា មិនមានឈ្មោះនៅក្នុងការទទួលជិះជំនះរបស់ជូវិនទុសទៅលើក្រុមសាំដូរៀដោយសារតែបញ្ហារបួសសាច់ដុំហើយអាចនឹងអវត្តមានប្រហែលជាមួយខែក្រុមជូវិនទុសអាចនឹងពិចារណានៅក្នុងការលក់ពលបកបាយចេញនៅក្នុងទីផ្សារដ៏ដ៏កីឡាករនេះពេលខាងមុខកីឡាករដែលបានឈ្នះពានរង្វាន់ FIFA World Cup កាលពីឆ្នាំ2018ជាមួយនឹងក្រុមមុនកុកបារាំងបានចុះកិច្ចសន្យាជាមួយនឹងក្រុមជូវិនទុសរហូតដល់ខែមិថុនា2026ហើយរកក្លឹបបាល់បានចំនួនដោយទទួលបានប្រាក់បិវត្ត10លានអឺរ៉ូនៅក្នុងមួយរដូវកាល